បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំមួយថ្ងៃនេះបាទថ្ងៃនេះដែរខ្ញុំមកថតទស្សនវិជ្ជាជុំវិញបរិវេណនៃមានឯករាជ្យដើម្បីចែកជូនបងប្អូនទស្សនាតែចាំមើលមានឯករាជ្យនៅខេត្តសីហនុមានសម្រស់ស្រស់ស្អាតប៉ុណ្ណាចឹងហើយមានទស្សនវិជ្ជានៅជុំវិញនេះបែបណាចឹងហើយខ្ញុំនឹងផ្ដិតយករូបភាពដើម្បីចែកជូនបងប្អូនទស្សនាបាទចឹងហើយបងប្អូនកុំភ្លេចជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទបន្តទៀតបាទចឹងហើយកុំឲ្យខាតពេលយូរតោះទៅយើងទៅទស្សនារបស់គ្នា
ទេសភាពនៅជុំវិញបរិវេណនៃមានឯករាជ្យខេត្តសៀនរបស់យើងគឺមានស្រស់ស្អាតបាទមានដើមឈើពុះពោះនិងមានរសណៈស្អាតច្រើនបាទអញ្ចឹងហើយគឺវីដេអូខ្ញុំគឺសូមប៉ុណ្ណេះហើយអញ្ចឹងហើយរងចាំជួបគ្នានៅវីដេអូក្រោយទៀតអញ្ចឹងហើយបងប្អូនជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទបន្តទៀតបាទអញ្ចឹងហើយវីដេអូខ្ញុំរកកំហុសខុសឆ្គងទាំងឡាយដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសពីណាបងប្អូនទាំងអស់គ្នាផងដែរបាទអញ្ចឹងរងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងហើយសូមអរគុណសូមជម្រាបលាបាទ